ជំរាបសួរបងប្អូនពេលព្រឹកព្រលឹមសុខសប្បាយជាទេខាងខ្ញុំណាសុខសប្បាយណាស់តែអត់សូវមានលុយចាយម្នាក់ម្នាក់មកសិតដល់3 4 5000ម្នាក់អីវ៉ាន់នងមក លុយលុយដល់ហើយម្នាក់ម្នាក់អាហើយណាមានមានជ្រឹងឯណាស្ទឺស្ទឺធ្វើម៉េចឯងជីវិតវាតែងតែ មានសុតមានឡើងតែសំខាន់ចង់ឲ្យឡើងរហូតកុំឲ្យស្រុតលោកអើយឥឡូវកំពុងណែនៅយើងខាងខេត្តព្រៃវែងណាមកលេងខេត្តព្រៃវែងចាបងប្អូននៅខេត្តព្រៃវែងបងប្អូននៅខេត្តព្រៃវែងបាទអឺឥឡូវនោះចែចែក៏កំពុងតែធ្វើម្ហូប ផឹកឡើងមានអីមានជៀនត្រីដាំបាយក្តៅក្តៅហ្នឹងហើយដល់វងវគ្គតិចទៀតហ្នឹងវគ្គយើងនេះបងប្អូនវគ្គយើងទាកាប៉ាឆាក្តៅតិចទៀតហ្នឹងឆាក្តៅទាកាប៉ា មកលេងមកមកលេងនៅព្រៃវែងបងប្អូនព្រៃវែងស្រុកខេត្តព្រៃវែងស្រុកអាន បាទបាទ ភូមិព្រៃវែង ហើយខែនេះខែធ្លាក់ខ្យល់បងប្អូនអើយយើងត្រជាក់តិចហើយខែយើងខែនេះ មកលេង យើងត្រជាក់តិចហើយផឹកយប់មិញយប់មិញរៀងលហើយលហើយត្រជាក់ជាក់មានអីត្រូវយើងចំណាងវាងាកមកបន្តិចទៅបើដាក់ទៅភ្លឹង ឥឡូវចាប់ផ្ដើមកម្មវិធីអត់អីទេកម្មវិធីអីទេកម្មវិធីមានតែធ្វើម្ហូបធ្វើអីហូបបាយឯងអាងបបួលគ្នាទៅផ្ទះវិញបាទបាទអរគុណច្រើនសូមជំរាបលាជូនពរសុខសប្បាយទាំងអស់គ្នាបាទបាទ។